ថាមែនមែនរៀបការ16ឆ្នាំយុធរដ្ឋាទម្លាយថាស្រឡាញ់គុំប៊ុនដាដមិនមែនព្រោះរឿងពីរយ៉ាងនេះចង់នឹងរ่าวលំអិតបន្ថែមពីណាននោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំកិត្តិមកដល់ពេលនេះកម្ពុជាតារាចម្រៀងស្រីដ៏ល្បីល្បាញអ្នកនាងយុធរដ្ឋានឹងលោកគុំប៊ុនដាដ បានក្រាបផ្ទំខ្ល้ายជាប្តីប្រពន្ធពេញច្បាប់អរិយ្យពេជិត16ឆ្នាំហើយដោយចំណងអាពាទីពីរបស់ដារ៉ាប្រស្រីពីររូបនេះទទួលបានកូនប្រុសពីរនិងកូនស្រីដល់គូឲ្យស្រឡាញ់ម្ដីផងដែរ ជាការពើតរយៈពេលចាប់ដៃគ្នាคล้ายជាប្តីប្រពន្ធជាង10ឆ្នាំមកនេះយុធរដ្ឋានិងស្วามីតែងតែត្រូវមហាជូនកោសសាវពិភពឯមល្ហែមសុភមង្គលពិភពកក្តៅក៏ដូចជាក្ដីស្រឡាញ់ក្នុងរវាងគ្រួសារដែលពួកគេផ្ដលឲ្យគ្នាគន្លងមកគឺអាចຈັດតុកជាគ្រួសារអ្នកសិល្បៈដ៏គំរូមួយ ជាពិសេសក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះយុធរដ្ឋានិងស្វាមីកានតែបាក់ចំហពីជីវិតឯកជនដែលពោពេញដោយក្តីសោករបស់ពួកគេ twe ដងផងដែរការរក្សាគ្រសាររហូតតទៅបានចំណងដៃកូនប្រុសស្រីដល់ទៅ3នាក់នេះតារាជម្រៀងស្រីដល់ទៅ3យុធរដ្ឋាបានបញ្ជាក់ថានាងស្រលាញ់គុំបុណណដែតមិនមែនព្រោះតែរុករាងសង្ហាឬលោកជាអ្នកមានទ្រព្យសម្បត្តិនោះទេតែវាជាក្តីស្រលាញ់ដែលកើតចេញពីបេះដូងពិតៗ យ eterotha បានចែករំលែកវីដេអូ klei មួយដែលគេនិយាយពីជីវិតប្រីប្រពន្ធហើយឆ្លៀតឱកាសនេះនាងក៏បានទម្លាយរឿងផ្ទាល់ខ្លួនតាក់ទងនឹងស្វាមីដល់រំភើបថាត្រឹមត្រូវណាស់វាមិនមែនជាក្តីស្រឡាញ់ដោយសារតែរូបរាងកាយឬក៏ដោយសារតែទ្រព្យសម្បត្តិនោះទេគឺក្តីស្រឡាញ់មួយដែលវាកើតឡើងដោយបេះដូងចា៎នេះគឺជាការលើកឡើងរបស់អ្នកនាង យុធរដ្ឋាផងដែរដោយបានបង្ហាញទៅដល់ទស្សនិកជនចំពោះក្តីស្រឡាញ់រយៈពេល16ឆ្នាំមកនេះគឺយើងឃើញថាគឺជាតារាសិល្បៈដ៏គំរូមែនតចំភួរគូស្វាមីភរិយាមួយគូនេះដែលបានចារិទ្ធចម្ងងស្នេហ៍បានយូរឆ្នាំហើយពពិញទៅដល់សុភមង្គលទទួលបានបណ្ដាហ្វេនហ្វេនជាច្រើនមានការពេញចិត្តនិងគ្រប់តចំភួរតារាទាំងពីរដួងនេះផងដែរទទួលទៅនឹងពមមីនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតនិយមគ្រប់ត តោះសានយួរបងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានបော်មានថ្មីថ្មីក្តៅក្តៅភ្លៃភ្លែកហើយតួនហេតុការនោះសូមជួយចុច Like Share និង Subscribe នៅលើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានបော်មានថ្មីថ្មីបន្ថែមទៀតមានពាពីសម្ដីទាំងຫນ້າមិនសរុបនោះក៏សំខាន់ដែរពេកទៅຕົកជំនន់ផងដែរចា៎សូមអរគុណសូមជម្រាបលា